ទាំងអស់គ្នានេះគឺជាប្រព័ន្ធគ្រប់គ្រងអាជីវកម្មចំបៃប៉ុស្តិ៍ថ្មីទំនើបនិងមានមុខងារជាច្រើនដែលជួយដល់ម្ចាស់អាជីវកម្មខ្នាតធំមធ្យមនិងខ្នាតតូចក៏ជួយបានច្រើនផងដែរ បើនិយាយអំពីម្ចាស់អាជីវកម្មខ្នាតតូចខ្នាតមធ្យមនិងខ្នាតធំសូម្បីតែហាងកាហ្វេហាងលក់សម្លៀកបំពាក់ភោជនីយដ្ឋាន KTV ប្រសិនបើលោកអ្នកមានប្រព័ន្ធគ្រប់គ្រងចំបៃផុសនោះអាជីវកម្មរបស់លោកអ្នកនឹងរីកចម្រើនថែមមួយកម្រិតទៀត ថ្ងៃនេះយើងនឹងលើកយកប្រភេទម៉ាស៊ីនគ្រប់គ្រងអាជីវកម្មចំបៃប៉ុស្តិ៍ទាំង3ប្រភេទនោះគឺ D3 Pro D3 Mini និង V2S D3 Pro ជាម៉ាស៊ីនគ្រប់គ្រងអាជីវកម្មតាមបែប Digital ងាយស្រួលដល់ម្ចាស់អាជីវកម្មហើយនឹងមានមុខងារជាច្រើនទៀតដូចជាបញ្ចូលនិងគ្រប់គ្រងតុបានយ៉ាងសក្តិប្រព័ន្ធទូទាត់ប្រាក់លឿននិងមានសុវត្ថិភាពដល់ម្ចាស់អាជីវកម្មប្រព័ន្ធគ្រប់គ្រងតុសម្រាប់ម្ចាស់ហាងនិងភេសជ្ជៈផ្សេងៗមេនុយ Digital ដែលផ្ដល់ភាពងាយស្រួលសម្រាប់ម្ចាស់ហាងនិងម្ចាស់អាជីវកម្មមានប្រព័ន្ធពិនិត្យរបាយការណ៍បានភ្លាមៗមិនចាំពេលយូរប្រព័ន្ធធ្វើ promotion បានភ្លាមៗនៅលើអេក្រង់សម្រាប់ម្ចាស់ហាងនិងម្ចាស់អាជីវកម្មអេក្រង់មុខក្រោយភ្លឺច្បាស់ជាមួយនឹងបច្ចេកវិទ្យាទំនើប Touch Screen ដែលជួយឲ្យម្ចាស់អាជីវកម្មបង្កើនចំណូលនិងបង្កើនអតិថិជនបានកាន់តែច្រើន ចំណែកមួយនេះវិញគឺជាម៉ាស៊ីនប្រព័ន្ធគ្រប់គ្រងចំបៃផុស D3 Mini D3 Mini រាងតូចជាង D3 Pro Touch Screen របស់វារាងតូចជាងជាមួយនឹង D3 Pro សម្រាប់អត្ថប្រយោជន៍គឺដូចនឹង D3 Pro តោះត្រង់តែតម្លៃខុសគ្នាតែបន្តិចបន្តួច V2S ទាំងនេះគឺជាលក្ខណៈពិសេសខ្លះៗរបស់ម៉ាស៊ីន V2S សម្រាប់ម៉ាស៊ីន V2S តូចងាយស្រួលកាន់ម្ចាស់អាជីវកម្មខ្នាតតូចខ្នាតមធ្យមក៏អាចប្រើប្រាស់បានជាមួយនឹងប្រព័ន្ធគ្រប់គ្រងអាជីវកម្មចំបៃប៉ុស្តិ៍ភ្ជាប់ទៅជាមួយតែម្ដងចេញវិក័យប័ត្រទូទាត់លុយបានលឿនទទួលការកម្មង់លឿនពិនិត្យរបាយការណ៍បានភ្លាមភ្លាមគ្រប់គ្រងស្តុកបានយ៉ាងច្បាស់លាស់ហើយថែមទាំងមាន QR code ម៉នុយសម្រាប់អតិថិជនធ្វើការបញ្ជាទិញដែលជួយពន្លឿនដល់ការលក់និងមានមុខងារជាច្រើនទៀតចង់អាជីវកម្មរបស់លោកអ្នករីកចម្រើនថែមមួយកម្រិតទៀតមែនទេតាក់ទងមកកាន់ចំបៃប៉ុស្តិ៍ឥឡូវនេះនឹងទទួលបាន promotion ពិសេសហើយប្រឹក្សាយោបល់ដោយឥតគិតថ្លៃចំបៃប៉ុស្តិ៍ធ្វើអាជីវកម្មរបស់លោកអ្នកកាន់តែរីកចម្រើនយ៉ាងឆាប់រហ័ស។